តេស្តវិទ្យជនជាទីគោរពបងតាមការចែងផ្សាយដោយទីផ្នែកងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី28ខែធ្នូឆ្នាំ2021បានបញ្ជាក់ឲ្យដឹងថាមេដឹកនាំគម្ពូលកូរ៉េខាងជើងលោក கி មចងអ៊ុនបានបើកកិច្ចប្រជុំបពិភាក្សាពីគោលនយោបាយក្នុងឆ្នាំ2021ហើយក៏បានពិភាក្សាគ្នាផងដែរពីយុទ្ធសាស្ត្រនិងគោលនយោបាយសម្រាប់ឆ្នាំថ្មីដើម្បីបន្តចំពោះទៅរកភាពជោគជ័យនៅក្រមការតស៊ូរបស់បកនិងប្រជាជន ម <Tab> េដឹកនាំកូរ៉េខាងជើងលោក கி មចុងអ៊ុននៅក្នុងសប្តាហ៍នេះបានបើកកិច្ចប្រជុំដ៏សំខាន់មួយនៃគណៈបកកណ្ដាលអំណាចរបស់លោកដែលជាវេទិកាមួយត្រូវបានលោកប្រោរប្រាសជាឱកាសប្រកាសពីគោលនយោបាយសម្រាប់ឆ្នាំថ្មីនេះបើយតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើងដែលដកស្រង់ចំណេះដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី28ខែធ្នូឆ្នាំ2021 ប្រព័ន្ធផ្សប่ายកូរ៉េខាងជើង KCNA បានឲ្យដឹងទៀតថាកិច្ចប្រជុំពេញអង្គលើកទី4នៃគណៈកម្មាធិការមួយឈំទី8នៃគណៈបកពលកកូរ៉េដែលហៅកាត់ថា WPK បានធ្វើឡើងកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះកិច្ចប្រជុំនេះទៀតសោតគឺផ្ដោតសំខាន់ទៅលើការត្រួតពិនិត្យឡើងវិញនូវគោលនយោបាយសំខាន់ៗរបស់បក នឹងរត់នៅក្នុងឆ្នាំ2021ហើយក៏បានពិភាក្សាគ្នាផងដែរអំពីយុទ្ធសាស្ត្រនិងគោលនយោបាយសម្រាប់ឆ្នាំថ្មីដើម្បីបន្តឈ្មោះទៅរកភាពជោគជ័យនៃក្រមការតោសូករបស់បកនិងប្រជាជនគួរបញ្ជាក់ផងដែរថាជាទម្លាប់នេះឱកាសឆ្នាំថ្មីចូលមកដល់លោកគឹមចុងអ៊ុនតែងតែប្រកាសដាក់ចេញនូវគោលនយោបាយថ្មីថ្មីធំធំຕົວយ៉ាងដោយការពីឆ្នាំ2018 លោកបានប្រកាសពីបំណងបញ្ជូនប្រតិភូចូលរួមនឹងក្នុងព្រឹត្តិការកីឡាអូឡ িম ពិករដូវរងារនៅក្នុងប្រទេសកូរ៉េខាងត្បូងនៅក្នុងឆ្នាំ2019លោកក៏បានប្រកាសពីចេតនាបន្តកិច្ចចរចាជាមួយនាងអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំផងដែរកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជីនជូនលិះពីអាហារ